រៀបសួរបងប្អូនជាទីគោរពឥឡូវនេះយើងមកតាមដានជាមួយគ្នាបន្តទៀតនៅលោកអាបាត់ចំពុក3ខ1ដល់ខ24ឯសត្វពស់ជាសត្វចេះឧបាយកលលើជាងអស់ទាំងសត្វព្រៃដែលព្រះយេហូវ៉ាដ៏ជាព្រះទ្រង់បានបង្កើតវានិយាយទៅកាន់ស្ត្រីថាតើព្រះមានព្រះបន្ទូលហាមមិនឲ្យអ្នកបរិភោគផ្លែឈើណានៅក្នុងសួនច្បារមែនឬស្ត្រីឆ្លើយតបថាយើងបរិភោគអស់ទាំងផ្លែឈើនៅក្នុងសួនច្បារបានតែត្រង់ដើមឈើមួយដែលនៅកណ្ដាលសួនច្បារនោះព្រះទ្រង់មានព្រះបន្ទូលថាកុំឲ្យបរិភោគផ្លែនោះឡើយថែមទាំងកុំឲ្យប៉ះពាល់ផងក្រែងលោស្លាប់រួចពស់ក៏និយាយទៅស្ត្រីថាអ្នកមិនស្លាប់ជាពិតមែនទេត្បិតព្រះយេហូវ៉ាទ្រង់ជាថានៅថ្ងៃណាដែលអ្នកបរិភោគនោះភ្នែកអ្នកនឹងបានភ្លឺឡើងហើយអ្នកនឹងបានដូចជាព្រះដែរព្រមទាំងដឹងការខុសត្រូវផងកាលស្ត្រីបានឃើញថាផ្លែឈើនេះបរិភោគបានក៏ជាទីគប់ដល់ភ្នែកហើយជាដើមដែលល្មមគួរនឹងចង់បានដើម្បីឲ្យបានប្រាជ្ញានោះនាងក៏យកផ្លែមកបរិភោគព្រមទាំងចែកឲ្យដល់ប្តីដែរគាត់ក៏បរិភោគតាមនោះស្រាប់តែភ្នែករបស់អ្នកទាំងពីរបានភ្លឺឡើងហើយគេដឹងថាខ្លួននៅអាក្រាតក៏យកស្លឹកល្វាមកខ្ទាស់ធ្វើជាប្រដាប់ពឹងរួចមកបាំងឮសំឡេងរួចមកបានឮសំឡេងព្រះយេហូវ៉ាដ៏ជាព្រះដែលទ្រង់យាងក្នុងសួនច្បារនៅពេលថ្ងៃលហើយនោះអាដាមនិងប្រពន្ធគាត់ក៏ពួននឹងព្រះយេហូវ៉ាដ៏ជាព្រះនៅកណ្ដាលដើមឈើក្នុងសួនច្បារព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ហៅរកអាដាមដោយព្រះបន្ទូលថាឯងនៅឯណាគាត់ទូលឆ្លើយថាទូលបង្គំបានឮសំឡេងទ្រង់នៅក្នុងសួនច្បារក៏រត់ទៅពួនដោយនឹកភ័យខ្លាចពីព្រោះនៅខ្លួនតទេនោះព្រះយេហូវ៉ាដ៏ជាព្រះទ្រង់មានព្រះបន្ទូលសួរថាតើអ្នកណាប្រាប់ឲ្យឯងដឹងថាឯងនៅខ្លួនតទេដូច្នេះតើឯងបានស៊ីផ្លែឈើដែលអញហាមមិនឲ្យស៊ីឬអីអាដាមទូលទ្រង់ថាស្ត្រីដែលទ្រង់បានប្រទានឲ្យនៅជាមួយនឹងទូលបង្គំវាឲ្យផ្លែឈើនោះមកទូលបង្គំក៏ទទួលទានទៅរួចព្រះយេហូវ៉ាដ៏ជាព្រះទ្រង់មានព្រះបន្ទូលសួរទៅស្ត្រីថាឯងបានធ្វើអ្វីដូច្នោះនាងទូលឆ្លើយថាពស់វាមកលបួងបញ្ឆោតខ្ញុំម្ចាស់ហើយខ្ញុំម្ចាស់បានទទួលទានរួចព្រះយេហូវ៉ាដ៏ជាព្រះទ្រង់មានព្រះបន្ទូលទៅពស់ថាដោយព្រោះឯងបានធ្វើដូច្នោះនោះនៅក្នុងអស់ទាំងពួកសត្វស្រុកសត្វព្រៃនៃឯងជាសត្វត្រូវបណ្ដាសាហើយគឺឯងត្រូវលូនតែនឹងពស់ហើយត្រូវស៊ីធូលីដីអស់មួយជីវិតអញនឹងធ្វើឲ្យឯងហើយនឹងស្ត្រីទាំងពូជឯងនិងពូជនាងមានសេចក្តីខ្មាស់នឹងគ្នាពូជនាងនឹងកិនក្បាលឯងហើយឯងនឹងចឹកកែងជើងគេទ្រង់ក៏មានព្រះបន្ទូលទៅស្ត្រីវិញថាអញនឹងចម្រើនឲ្យឯងមានសេចក្តីព្រួយលំបាកជាច្រើនឡើងក្នុងវេលាដែលមានផ្ទៃពោះឯងនឹងបង្កើតកូនដោយឈឺចាប់ចិត្តឯងនឹងប្រាថ្នាខាងឯប្តីហើយប្តីនឹងត្រួតត្រាលើឯងរួចទ្រង់ក៏មានព្រះបន្ទូលទៅអាដាមថាដោយព្រោះឯងបានស្ដាប់តាមប្រពន្ធឯងហើយស៊ីផ្លែឈើនោះដែលអញបានហាមមិនឲ្យឯងស៊ីឡើយនោះត្រូវបណ្ដាសាដោយព្រោះឯងត្រូវរកស៊ីពីដីដោយនឿយហត់អស់មួយជីវិតដីនឹងដោះជាបន្លាហើយនឹងអញ្ចាញឲ្យឯងត្រូវស៊ីអស់ទាំងទិញជាតិដែលដោះនៅស្រែចម្ការឯងនឹងបានអាហារស៊ីដោយការបែកញើសដរាបដល់ឯងត្រឡប់ទៅជាដីវិញពីព្រោះអញបានយកឯងពីដីមកត្បិតឯងជាធូលីដីក៏ត្រូវត្រឡប់ទៅជាធូលីដីវិញអាដាមបានឲ្យឈ្មោះប្រពន្ធគាត់ថាអេវ៉ាពីព្រោះនាងជាម្ដាយនៃមនុស្សទាំងអស់នោះ
ព្រះយេហូវ៉ាដោយជាព្រះទ្រង់ក៏ធ្វើអាវពីស្បែកឲ្យអាដាមនិងប្រពន្ធគាត់ពាក់បិទបាំងកាយរួចព្រះយេហូវ៉ាដ៏ជាព្រះទ្រង់មានព្រះបន្ទូលថាមើលមនុស្សបានត្រឡប់ទៅដូចជាយើងមួយដែរទាំងដឹងខុសត្រូវផងឥឡូវខ្លាចក្រែងវាលូកដៃទៅបេះផ្លែជីវិតស៊ីទៀតហើយរសជាតិរៀងដរាបទៅដូច្នេះព្រះយេហូវ៉ាដូចជាព្រះទ្រង់ក៏បណ្ដេញគាត់ពីសួនច្បារអេដែនចេញឲ្យទៅភ្ជួររាស់ដីដែលទ្រង់បានយកមកបង្កើតគាត់នោះវិញទ្រង់បណ្ដេញមនុស្សចេញហើយដាក់ចេនរ៉ូប៊ីននៅខាងកើតសួនច្បារអេដែនហើយដាវដែលជាអណ្ដាតភ្លើងរាយបែរទៅគ្រប់ទិសដើម្បីនឹងរក្សាផ្លូវទៅឯដើមឈើជីវិតអូខេជំរាបសួរបងប្អូនហើយជាតទៅនេះខ្ញុំបាននិយាយត្រុសតិចអំពីការដែលនៅលោកអាបត្តិចំពុក3ខ1ដល់ខ24បាននិយាយពីមនុស្ស4តួអង្គ4តួនិយាយពីព្រះយេហូវ៉ាអាដាមនិងនាងអេវ៉ាហើយនិងសត្វពស់តួអង្គ4តួនេះហើយបានធ្វើឲ្យផែនការរបស់ព្រះបានខូចជាពិសេសហើយអាដាមបានស្ដាប់តាមប្រពន្ធហើយអេវ៉ាបានស្ដាប់តាមពស់ឃើញថាហើយមានតគ្នាហើយចុងក្រោយគឺពស់ទេដែលជាអ្នកលបួងប៉ុន្តែមើលឃើញថាហើយដោយសារតាមរយៈការចោះចូលជាមួយនឹងសេចក្តីលបួងធ្វើឲ្យគេបានត្រូវចាកចេញពីសួនច្បារដែលជាទឹកដីរបស់ព្រះអញ្ចឹងហើយបងប្អូនសូមកុំភ្លេចជួយចុច Subscribe Comment Share វីដេអូនេះឲ្យខ្ញុំម្នាក់មួយផងហើយដើម្បីខ្ញុំធ្វើវីដេអូក្រោយបន្តទៀតហើយសូមអរគុណចំពោះការតាមដានវីដេអូនេះផងដែរជម្រាបលា